បាទសិនជាយើងមិនគិតពីពេលនេះទៅទេរហូតដល់ពេលដែលយើងជួបប្រទះហើយគឺថាសម្បីការព្យាបាលក៏មានការពិបាកក្នុងការព្យាបាលដែរជាពិសេសគឺអ៊ំអ៊ំពីអាយុ60 65ទៅដល់70អីហ្នឹងគាត់មានបញ្ហាតកៀកសន្លាក់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងគឺថាមានបញ្ហាសឹងតែ10នាក់ទាំង10នាក់ហើយបាទជំរាបសួរប្រិមិត្តក្នុងគ្លីបវីដេអូនេះខ្ញុំបានលីពេញតែមានកិត្តិយសចង់លើកយកនៅប្រធានបទមួយនេះមកដើម្បីចែករំលែកជូនបងប្អូនទាំងបុរសទាំងស្ត្រីជាពិសេសគឺក្នុងវ័យពីអាយុ40ក្រាស់ឬក៏50ឡើងទៅដោយសារខ្ញុំសង្កេតឃើញជាទូទៅក្នុងជីវិតរស់នៅរបស់យើងហ្នឹងមនុស្សជាច្រើនបានមើលរំលងនៅបញ្ហាសុខភាពជាពិសេសគឺថាការគិតទុកមុនការថែរក្សាការពារអំពីសុខភាពរបស់យើងនៅពេលដែលយើងមានវ័យពី50ឡើងទៅហ្នឹងគឺមានជួបប្រទះនៅបញ្ហាជាច្រើននិងជំងឺជាច្រើនវាកើតឡើងនៅក្នុងវ័យហ្នឹងអញ្ចឹងហើយបានយើងតែងតែនិយាយថាពេលដែលយើងវ័យចំណាស់គឺជំងឺគ្រប់មុខវាចិត្តតែចេញមកគឺដោយសាររាងកាយរបស់យើងពីមួយថ្ងៃទៅថ្ងៃគឺវាចាប់ផ្ដើមចុះទ្រុឌទ្រោមអញ្ចឹងបងប្អូនមួយចំនួនដែលតាមខ្ញុំសង្កេតមើលខ្ញុំឃើញថាគាត់ភាគច្រើនគាត់តែងតែធ្វើការលម្អទៅផ្នែកខាងក្រៅនឹងហើយព្រោះបានដូចជាផ្ទះអញ្ចឹងយើងលាបទៅពណ៌ខាងក្រៅប៉ុន្តែយើងភ្លេចអំពីគ្រឹះតាក្រុងសសរផ្ទងឬក៏ស្អីហ្នឹងមានពុកមានស្អីឬក៏អត់យើងមានថែទេតើមានក្ដៀវាស៊ីឬក៏អីអត់យើងអត់បានចាប់អារម្មណ៍យើងធ្វើយើងលាបទៅពណ៌ពីផ្នែកខាងក្រៅទៅយើងអត់បានពិនិត្យមើលតើសសរផ្ទះរបស់យើងនឹងវាពុកដល់កម្រិតណាឬក៏វានៅមមដល់កម្រិតណាយើងអត់បានដឹងនឹងហើយដូច្នេះដោយសារខ្ញុំសង្កេតឃើញតែបងប្អូនភាគច្រើនគាត់តែងតែធ្វើការតុបតែងតែផ្នែកខាងក្រៅប៉ុន្តែគាត់បានច្រឡោះប្រហោងបានចាប់អារម្មណ៍ទៅដល់ការថែរក្សានៅផ្នែកខាងក្នុងហើយមួយវិញទៀតជំការទៅគាត់ចង់ថែរក្សាសុខភាពផ្នែកខាងក្នុងដែរប៉ុន្តែគាត់អត់មានចំណេះដឹងគាត់អត់មានការស្វែងយល់អំពីតើគួរធ្វើយ៉ាងម៉េចក៏មានបងប្អូនមួយចំនួនគាត់ចេះគាត់ដឹងរបៀបថែរក្សាសុខភាពហ្នឹងក៏ជាសំណាងរបស់គាត់ដូច្នេះក្នុងមូលហេតុហ្នឹងហើយបានជាខ្ញុំលើកយកនៅប្រធានបទនេះថាតើយើងតើគួរត្រូវធ្វើយ៉ាងម៉េចដើម្បីការពារនៅពេលដែលយើងមានវ័យពី40ក្រាស់50ឡើងទៅហ្នឹងតើយើងគួរតែប្រយ័ត្នគួរតែថែរក្សាសុខភាពតាមវិធីណាយើងគួរតែប្រើនៅប្រភេទវីតាមីនប្រភេទរ៉ែអីប្រភេទណាខ្លះដើម្បីជួយទ្រទ្រង់ដើម្បីជៀសវាងនៃការជំងឺដែលអាចកើតឡើងនៅពេលដែលយើងមានវ័យពីលើសពី50ឡើងទៅជាពិសេសគឺស្ត្រីដូចជាក្នុងឃ្លីបវីដេអូមុនៗខ្ញុំក៏បាននិយាយច្រើនដែរហើយអំពីបញ្ហាថាពុកឆ្អឹងជំងឺស្គូតឆ្អឹងពុកឆ្អឹងហ្នឹងខ្ញុំក៏បាននិយាយហើយប៉ុន្តែក្នុងប្រធានបទមួយនេះខ្ញុំគ្រាន់តែមិនចង់លម្អិតអំពីបញ្ហាពុកឆ្អឹងទេគ្រាន់តែយើងគួរតែខ្ញុំចង់ណែនាំឲ្យបងប្អូនថាយើងគួរតែធ្វើយ៉ាងម៉េចដើម្បីការពារកុំឲ្យមានបញ្ហាពុកឆ្អឹងឬក៏កុំឲ្យមានបញ្ហាសន្លាក់ឆ្អឹងឆ្អែងនឹងពេលដែលយើងអាយុពី50ឡើងទៅនឹងដើម្បីកាត់បន្ថយអំពីបញ្ហាសន្លាក់បើសិនជាយើងមិនគិតពីពេលនេះទៅទេរហូតដល់ពេលដែលយើងជួបប្រទះហើយគឺថាសម្បីការព្យាបាលគួរមានការពិបាកក្នុងការព្យាបាលដែរជាពិសេសគឺអ៊ំអ៊ំពីអាយុ60 65ទៅដល់70អីហ្នឹងគាត់មានបញ្ហាតកៀកសន្លាក់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងគឺថាមានបញ្ហាសឹងតែ10នាក់ទាំង10នាក់ហើយដូច្នេះក្នុងប្រធានបទមួយនេះគឺសំខាន់មែនទែនបងប្អូនបើសិនជាបងប្អូនអាច
ត្រង់ត្រាប់ឬក៏យល់ឃើញថាការចែករំលែកមួយនេះមានការវាមានផលប្រយោជន៍បងប្អូនអាចរើសទទួលយកបានសូមបងប្អូនក៏អនុវត្តទៅហើយអ្វីដែលខ្ញុំចែករំលែកនេះក៏ខ្លួនខ្ញុំផ្ទាល់ខ្ញុំក៏ប្រើនៅវិធីនឹងដែរហ្នឹងហើយហើយដូច្នេះក្នុងប្រធានបទនេះខ្ញុំចង់រាយរាប់ប្រាប់ថារាងកាយរបស់យើងផ្នែកឆ្អឹងសន្លាក់ហ្នឹងវាត្រូវការជាតិរ៉ែជាតិរ៉ែទាំងអស់ហ្នឹងវាមាននៅក្នុងវាមានប្រភេទដល់ calcium magnesium ជាមួយនឹង vitamin D ជាមួយនឹង vitamin K2 ដូច្នេះហ៎ក្នុងវ័យរបស់យើងពីអាយុ50ឡើងទៅហ្នឹងដាច់ខាតយើងត្រូវតែប្រើនៅគេថាអាហារបំពន់ទាំងអស់ហ្នឹងដើម្បីជួយបន្ថែមនៅរាងកាយរបស់យើងព្រោះថារាងកាយរបស់យើងពេលដែលយើងមានវ័យកាន់តែចំណាស់ទៅការដែលស្រោបយកនៅសារជាតិទាំងអស់ហ្នឹងគឺចាប់ដើមថយចុះហ្នឹងហើយបូករួមជាមួយនឹងប្រភេទអុកម៉ូនដែលរាងកាយជាពិសេសគឺស្ត្រីហ្នឹងក្រោយពីពេលគាត់អស់រដូវហ្នឹងគឺថាអុកម៉ូននឹងបន្តពុយរបស់គាត់ហ្នឹងថយចុះអាហ្នឹងហើយដែលធ្វើឲ្យវាប៉ះពាល់នៃការកកកាត់ឆ្អឹងធ្វើឲ្យឆ្អឹងរបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែពុកស្គួតទៅក៏ធ្វើឲ្យគាត់មានបញ្ហាឈឺសន្លាក់មួយវិញទៀតផ្នែកបុរសគឺថាដោយសារយើងទទួលនៅទីននៅសូរ៉ាជាពិសេសគឺបងប្អូនដែលញៀនកាហ្វេញៀនសូរ៉ាជាប្រចាំហ្នឹងគាត់មានបញ្ហាពុកឆ្អឹងហ្នឹងគឺដោយសារអីដោយសារគ្រឿងស្រវឹងទាំងអស់ហ្នឹងជាតិអាល់កុលជាមួយកាហ្វេទាំងអស់ហ្នឹងវាធ្វើឲ្យវារាំងស្ទះនៅការស្រោបយកនៅប្រភេទកាល់ស្យូមដើម្បីចូលទៅបង្កើតឆ្អឹងរបស់យើងឲ្យបានរឹងមាំដូច្នេះអកជាតិអកលហ្នឹងគឺជាមូលហេតុដូច្នេះបងប្អូនដែលគាត់ពិសាស្រាជាប្រចាំហ្នឹងគាត់ប្រឈមជាមួយនឹងជំងឺពុកឆ្អឹងហ្នឹងហើយគាត់នឹងមានបញ្ហាសន្លាក់មិនអាចគេចផុតបានទេដូច្នេះតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យប្រភេទកាល់ស្យូមទាំងអស់ហ្នឹងជាតិរ៉ែទាំងអស់ហ្នឹងវាចូលទៅក្នុងរាងកាយរបស់យើងហើយរាងកាយរបស់យើងអាចយកមកប្រើបានកុំឲ្យវានៅសល់ឧទាហរណ៍ដូចជាកាល់ស្យូមធម្មតានៅក្នុងជីវិតរស់នៅរបស់យើងរាល់ថ្ងៃហ្នឹងយើងញ៉ាំពិសាចំណីអាហារទាំងអស់ហ្នឹងគឺបានហើយកាល់ស្យូមគឺមានគ្រប់គ្រាន់ហើយប៉ុន្តែកាល់ស្យូមដូចខ្ញុំនិយាយក្នុងឃ្លីបមុនចឹងកាល់ស្យូមវាចង់យកទៅរាងកាយរបស់យើងចង់យកទៅបំពន់ឆ្អឹងបង្កកើតបានជាឆ្អឹងលុះត្រាតែវាមានសារជាតិរ៉ែមួយចំនួនទៀតដែលក្នុងនោះវាមានដូចជាម៉ាញ៉េស្យូមវីតាមីន D វីតាមីន K2 ដូច្នេះទាំងអស់ហ្នឹងដែលវាជាធាតុផ្សំមួយដើម្បីជួយដឹកនាំកាល់ស្យូមដែលយើងទទួលទានអាហារចូលទៅហ្នឹងវាយកទៅដើម្បីទៅកកើតឲ្យជើងជាឆ្អឹងរបស់យើងហ្នឹងឲ្យវារឹងមាំប៉ុន្តែទួលនាទីរបស់វាវាមានទួលនាទីផ្សេងផ្សេងជាតិរ៉ែទាំងប្រមាណដូច្នេះក្នុងរីត្រេនេះខ្ញុំលើកយកតែ3សារជាតិសារធាតុរ៉ែហ្នឹងដើម្បីចែកចម្រើនជូនបងប្អូនហើយសារធាតុទាំងអស់ហ្នឹងប្រភេទវីតាមីនទាំងអស់ហ្នឹងពីអាយុ50ទៅខ្ញុំលើកទឹកចិត្តគួរឲ្យបងប្អូនគួរតែប្រើជាប្រចាំដើម្បីការពារក្នុងពេលដែលយើងមានវ័យពី5ក្រាស់60ឡើងទៅហ្នឹងយើងជៀសផុតឬក៏យើងអាចកាន់បន្ថយអំពីអាការៈហ្នឹងហ្នឹងហើយអាការៈឈឺចង្កេះឬក៏ពុកឆ្អឹងឬក៏គ្រោះនៅក្នុងតម្រងនោមឬក៏គេហៅថាសរសៃឈាមក្រិនណាហ្នឹងដោយសារអីដោយសារកាល់ស្យូមហ្នឹងកាលណាដែលយើងទទួលទានចំណីអាហារចូលទៅប៉ុន្តែយើងខ្វះនៅវីតាមីន D ឬក៏ K2 ហ្នឹងវាមិនអាចយកទៅ direct ទៅដើម្បីចិញ្ចឹមទៅក្នុងឆ្អឹងក
កកើតចេញជាឆ្អឹងវានៅស្កកស្ទះនៅក្នុងឈាមរបស់យើងហើយយើងដឹងហើយក្នុងកាល់ស្យូមកាលណាដែលវានៅក្នុងវាចោលនៅក្នុងឈាមរបស់យើងវាធ្វើយ៉ាងម៉េចវាត្រូវការបញ្ចេញមកក្រៅឬក៏វានៅកកស្ទះនៅតាមសរសៃឈាមរបស់យើងហ្នឹងនឹងហើយដែលជាដើមហេតុធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងក្រឹងរឹងដោយសារកាល់ស្យូមវាកកហើយមានវាកំរកាល់ស្យូមនឹងវាច្រើននៅក្នុងសរសៃឈាមរបស់យើងហ្នឹងវាអាចមានហានិភ័យធ្វើឲ្យយើងមានជំងឺគេថា stroke ឬក៏កាំងបេះដូងដោយសារកាល់ស្យូមហ្នឹងវាធ្វើឲ្យសរសៃឈាមរបស់យើងរឹងផងវាមានកំរនៅក្នុងហ្នឹងផងអាហ្នឹងវាជាដើមចំឬក៏កាលណាវាมันអាចយកទៅជួសជុលយកទៅប្រើអស់នៅក្នុងឈាមច្រើនធម្មតាក្លៀនរបស់យើងវានឹងច្រោះដើម្បីយកចេញមកក្រៅប៉ុន្តែដោយសារវាច្រើនពេកនៅក្នុងឈាមវានឹងហើយដែលជាមូលហេតុដែលធ្វើឲ្យកាល់ស្យូមហ្នឹងវាកកើតនៅរាំងស្ទះនៅក្នុងក្លៀនរបស់យើងហ្នឹងដែលកកើតទៅជាគ្រោះក្នុងតម្រងនោមឬក៏គ្រោះនៅក្នុងផ្លាប់នោមរបស់យើងហ្នឹងដូច្នេះនេះគឺជាដើមចមមួយដែលធ្វើឲ្យយើងមានគ្រោះនៅក្នុងតម្រងនោមហើយជាមួយនឹងមានបញ្ហាជំងឺបេះដូងហ្នឹងហើយដូច្នេះកាល់ស្យូមយើងត្រូវការណាប៉ុន្តែដោយសាររាងកាយរបស់យើងវាប្រើបានលុបត្រាតែវាមានសារជាតិរ៉ែដូចជាវីតាមីន K2 ជាមួយនឹងវីតាមីនម៉ាញ៉េស្យូមឬក៏វីតាមីន D ហ្នឹងហើយហើយធម្មតាវីតាមីនទាំងអស់ហ្នឹងវាមាននៅក្នុងចំណីអាហាររបស់យើងហ្នឹងជាប្រចាំហ្នឹងប៉ុន្តែដោយសារជុំកៅទៅចំណីអាហាររបស់យើងញ៉ាំចូលទៅហ្នឹងវាអត់មានគ្រប់គ្រាន់ឬក៏ដូចជាវីតាមីន D វាទាមទារឲ្យយើងនឹងត្រូវទៅទទួលនៅកម្ដៅថ្ងៃដើម្បីកកើតចេញជាវីតាមីន D បំលែងខ្លាញ់នៅក្នុងស្រែរបស់យើងនឹងខ្លាញ់ទៅជាវីតាមីន D ដើម្បីវាដឹកជញ្ជូនកាល់ស្យូមនឹងយកទៅជួសជុលកកើតចេញជាឆ្អឹងឲ្យយើងដូច្នេះក្នុងជីវិតរស់នៅរបស់យើងទាំងខ្ញុំទាំងគេជុំកាលទៅយើងធ្វើការតែនៅក្នុងម្លប់អត់បានជួបប្រទះនៅក្នុងពន្លឺថ្ងៃគ្រប់គ្រាន់យើងទៀមទាត្រូវតែប្រើនៅវីតាមីន D ហ្នឹងហើយបន្ថែមហ្នឹងណាបើសិនជាកាន់អាវីតាមីន D អត់គ្រប់អាហ្នឹងរាងកាយរបស់យើងហ្នឹងគឺថាធ្វើឲ្យឆ្អឹងរបស់យើងកាន់តែស្គួតដូច្នេះមូលហេតុដែលធ្វើឲ្យឆ្អឹងយើងស្គួតស្អីស្អីហ្នឹងដោយសារយើងខ្វះនូវសារជាតិរ៉ែទាំងអស់ហ្នឹងអញ្ចឹងឥឡូវសួរថាសារជាតិរ៉ែដូចជាម៉ាញ៉េស្យូមដូចខ្ញុំនិយាយលើមុនអញ្ចឹងម៉ាញ៉េស្យូមគឺជាសារធាតុរ៉ែមួយដែលជួយទ្រទ្រង់ក្នុងការកកើតឆ្អឹងដូច្នេះរាងកាយរបស់យើងមនុស្សភាគច្រើនចាតែងតែមើលរំលងអំពីម៉ាញ៉េស្យូមម៉ាញ៉េស្យូមហ្នឹងគឺថាវាមានតួនាទីសំខាន់ណាស់ក្នុងការបញ្ជាពីខួរក្បាលធ្វើឲ្យខួរក្បាលរបស់យើងហ្នឹង active ធ្វើចលនារស់រវើកបានហើយវាជាសញ្ញាមួយដែលខួរក្បាលរបស់យើងហ្នឹងបញ្ជូនចុះមករាងកាយរបស់យើងដើម្បីឲ្យប្រព័ន្ធសាច់ដុំរបស់យើងធ្វើការបានល្អដូច្នេះបើសិនជាក្នុងរាងកាយរបស់យើងអត់មានគ្រប់ម៉ាញ៉េស្យូមដូច្នេះរាងកាយរបស់យើងនឹងវានឹងកើតឡើងនៅអាការៈធ្វើឲ្យយើងនឹងលឿនដូចថាហែវហត់អត់សូវមានកម្លាំងឬក៏ឧស្សាហ៍ក្នុងការរមួលក្រពើឬក៏ឈឺចុកចាប់សាច់ដុំអីចឹងគឺដោយសារអីដោយសារយើងខ្វះម៉ាញ៉េស្យូមហើយមនុស្សភាគច្រើនគឺអត់បានចាប់អារម្មណ៍អំពីម៉ាញ៉េស្យូមឬក៏គាត់អត់ដឹងថាម៉ាញ៉េស្យូមនឹងគឺជាអ្វីទៀតម៉ាញ៉េស្យូមវាមាននៅក្នុងចំណីអាហាររបស់យើងដូចជានៅក្នុងយើងញ៉ាំចំណីអាហារដែលវាមានគ្រប់ចំណីដែលវាមានគេហៅថាគ្រាប់ធញ្ញជាតិនៅក្នុងគ្រាប់ធញ្ញជាតិហ្នឹងគឺវាមានសារជាតិរ៉ែម៉ាញ៉េស្យូមអញ្ចឹងបានជាគេលើកទឹកចិត្តឲ្យយើងហ្នឹងគួរតែយើងពិសានៅគ្រាប់ធញ្ញជាតិហ្នឹងវាមានស្អីខ្លះដូចជាគ្រាប់ណាត់គ្រាប់អាម៉ុនជាមួយនឹងច្រើនគ្រាប់ល្ពៅគ្រ
្រប់ supply ចន្ទីហ្នឹងគឺវាសម្បូរទៅដោយមេស៊ូមហ្នឹងដូច្នេះកាលណាយើងពិសារនៅចំណីទាំងអស់ហ្នឹងមេស៊ូមហ្នឹងអាហ្នឹងវាតាមរយៈចំណីអាហារមួយទៀតតាមរយៈគេថាគ្រឿងសមុទ្រមេស៊ូមហ្នឹងវានៅក្នុងគ្រឿងសមុទ្រដែរដូចជាត្រីនិយាយរួមអស់គ្រឿងសមុទ្រជាពិសេសគឺនៅក្នុងត្រីសាយមិនណាត្រីសាយមិនហ្នឹងគឺសម្បូរទៅដោយមេស៊ូមហ្នឹងហើយមួយទៀតមានច្រើននៅក្នុងផ្សិតសម្បូរទៅដោយមេស៊ូមមួយទៀតនៅក្នុងទ្រប់ផ្លែគេថាទ្រប់វិញវិញអេកផ្លែណាហ្នឹងហើយទ្រប់ពងគោណាហ្នឹងហើយមានសម្បូរទៅដោយមេស៊ូមដូច្នេះការយើងញ៉ាំចំណីអាហារហ្នឹងគឺវាមានមេស៊ូមមេស៊ូមហ្នឹងហើយដែលជាសារធាតុមួយដែលវាគេថាជាតិមួយវាជួយចូលរួមក្នុងការដឹកនាំយកកាល់ស្យូមដែលមាននៅក្នុងរាងកាយរបស់យើងដើម្បីយកទៅត្រួតត្រងបង្កើតចេញជាឆ្អឹងដូច្នេះរាងកាយរបស់យើងត្រូវការកាល់ស្យូមតាមរយៈដែលយើងញ៉ាំចំណីអាហារហើយឥឡូវហ្នឹងមេស៊ូមនៅតាមចំណីអាហារដែលខ្ញុំនិយាយហ្នឹងហើយហើយមួយទៀតវីតាមីន D ដោយសារយើងត្រូវការវីតាមីន D គឺជាអ្នកដែលដឹកនាំកាល់ស្យូមនៅក្នុងឈាមរបស់យើងហ្នឹងយកទៅបង្កើតចេញជាឆ្អឹងប៉ុន្តែទូនីតិសំខាន់មួយទៀតគឺថាវីតាមីន K2 ប្រភេទវីតាមីន K2 គឺជាប្រភេទវីតាមីនប្រៀបបានដូចជាហ្គាយដែលវាដឹកនាំឲ្យវីតាមីន D ហ្នឹងនាំកាល់ស្យូមវាជួយប្រាប់ថាអូកាល់ស្យូមហ្នឹងអ្នកឯងត្រូវតែយកទៅជួសជុលកន្លែងនេះកន្លែងនេះឲ្យវាត្រូវកន្លែងយកទៅប្រើប្រាស់ឲ្យត្រូវកន្លែងដូច្នេះវីតាមីន K2 ហ្នឹងគឺទូនីតិរបស់វាហ្នឹងគឺជួយប្រមូលយកកាល់ស្យូមពីក្នុងឈាមរបស់យើងហ្នឹងយកទៅជួសជុលនៅក្នុងឆ្អឹងរបស់យើងដូច្នេះតួនាទីរបស់វីតាមីន D វាជួយដឹកនាំទៅហើយប៉ុន្តែវីតាមីន K2 ហ្នឹងវាគឺជាហ្គាយដែលវាចម្អល់បង្ហាញថាអ្នកឯងត្រូវយកមកតម្រៀបនៅកន្លែងនេះធ្វើកន្លែងនេះឆ្អឹងកន្លែងនេះត្រូវការចេះដូច្នេះអាហ្នឹងគឺជាវាធ្វើការជាមួយគ្នាទាំង3ប្រភេទហ្នឹងធ្វើការជាមួយគ្នាល្អមែនទែនដូច្នេះយើងសួរថាតើវីតាមីន K2 វាមានមកពីណាហ្នឹងហើយវីតាមីន K2 ហ្នឹងតាមពិតមាននៅក្នុងចំណីអាហាររបស់យើងបូករួមជាមួយនឹងក្នុងរាងកាយរបស់យើងនឹងវាបំលែងខ្លាយទៅជាវីតាមីន K2 តាមរយៈផ្លូវរំលាយអាហាររបស់យើងដូច្នេះប្រភពវីតាមីន K2 នោះមានពីរប្រភពតាមរយៈចំណីអាហារជាពិសេសគឺក្នុងសាច់សត្វឬក៏គ្រឿងក្នុងសត្វអីហ្នឹងគឺវាមានពេលដែលយើងញ៉ាំចូលទៅហ្នឹងគឺថាវាបំលែងខ្លាយទៅជាវីតាមីន K2 ឲ្យរាងកាយរបស់យើងប្រើប្រាស់បានប៉ុន្តែក្នុងប្រធានបទនេះខ្ញុំគ្រាន់តែប្រាប់ថារាងកាយរបស់យើងត្រូវការទាំងអស់ហ្នឹងប៉ុន្តែយើងពីអាយុ50ឡើងទៅយើងត្រូវការញ៉ាំនៅប្រភេទវីតាមីនមួយចំនួនហ្នឹងដើម្បីបន្ថែមព្រោះថាតាមរយៈចំណីអាហារដែលយើងញ៉ាំចូលទៅហ្នឹងជាពិសេសវ័យពី50ឡើងទៅហ្នឹងវាស្រូបយកអត់បានគ្រប់គ្រាន់ហ្នឹងគឺជាដើមចមមួយបូករួមជាមួយនឹងការបំរែបំរួលអរម៉ូនរបស់រាងកាយរបស់យើងទៀតអាហ្នឹងកាន់តែធ្វើឲ្យយើងខ្វះដូច្នេះអ្វីដែលខ្ញុំនិយាយក្នុងប្រធានបទនេះខ្ញុំមិនមែនចង់ផ្សាយពាណិជ្ជកម្មអំពីថ្នាំដើម្បីលក់ថ្នាំឬក៏ប្រកបប្រកាសមានភាគហ៊ុនជាមួយក្រុមហ៊ុន Pharmacy ថ្នាំអីទេអត់ទេព្រមតែបំណងល្អរបស់ខ្ញុំព្រមតែជួយណែនាំឲ្យបងប្អូនធ្វើឲ្យត្រូវចេះថែរក្សាសុខភាពតាមរយៈញ៉ាំចំណីអាហារដែលខ្ញុំនិយាយអំបញ្ញមិញហ្នឹងមានសារជាតិទាំងអស់ហ្នឹងហើយបូករួមជាមួយនឹងយើងត្រូវប្រើប្រាស់នៅគេហៅថាវីតាមីនបំពេញបន្ថែមដែលជាយើងត្រូវការប្រើជាប្រចាំរាល់ថ្ងៃហ
ហើយប្រភេទវីតាមីនទាំងអស់ហ្នឹងវាអត់មានប៉ះពាល់ទៅដល់សុខភាពរបស់យើងទេអានេះគឺជាប្រភេទវីតាមីនយើងអាចរកទិញបាននៅគ្រប់ទីកន្លែងទាំងអស់នៅតាម Pharmacy ដូច្នេះបងប្អូនមួយចំនួនសួរថាចុះប្រភេទវីតាមីនហ្នឹងមានវីតាមីនស្អីខ្លះហើយយើងស្ត្រីគួរប្រើប្រភេទណាបុរសគួរប្រើប្រភេទណាដើម្បីឲ្យវាសមស្របអញ្ចឹងណាដល់ហើយឥឡូវទី1ខ្ញុំក្រំតែចង់ប្រាប់ថាចំពោះស្ត្រីណាចំពោះស្ត្រីខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលមានអាយុពី50 40ខ្នះ50ឡើងទៅហ្នឹងគួរតែចាប់ផ្ដើមប្រើនៅប្រភេទគេហៅថាវីតាមីនប្រភេទនេះតាមពិតទៅប្រភេទវីតាមីននេះវាមានច្រើននៅក្នុងទីផ្សារប៉ុន្តែខ្ញុំក្រំតែលើកយកមួយមកចង់ចង្អុលបង្ហាញបងប្អូនអំពីប្រភេទចំពោះស្ត្រីណាដែលមានអាយុពី50ឡើងទៅហ្នឹងគួរតែប្រើនេះគេហៅថា Super Calcium Vitamin D ជាមួយនឹង Vitamin K2 ណាដូច្នេះក្នុងហ្នឹងវាមាន3ប្រភេទ3 in 1ណាយើងចំពោះស្ត្រីក្នុងមួយថ្ងៃយើងប្រើតែ2គ្រាប់ក្នុងមួយថ្ងៃណាហ្នឹងហើយពេលដែលយើងញ៉ាំមុនយើងញ៉ាំចំណីអាហារឬក៏ក្រោយយើងញ៉ាំចំណីអាហារក៏បានដែរអាហ្នឹងយើងញ៉ាំមិនហ្នឹងទៅគឺថាវាជួយឲ្យដឹកនាំយកកាល់ស្យូមយើងវាជួយបន្ថែមនៅកាល់ស្យូមនៅក្នុងហ្នឹងវាមានគេហៅ Super Calcium វាមានវីតាមីន K2 ជាមួយនឹងវីតាមីន D3 ដូច្នេះវីតាមីន D D3 ហ្នឹងជាមួយ K2 ហ្នឹងគឺវាមានតួនាទីដើម្បីចាប់យកកាល់ស្យូមហ្នឹងបូករួមជាមួយកាល់ស្យូមដែលយើងតាមរយៈចំណេះហើយយើងញ៉ាំចូលហើយហ្នឹងប៉ុន្តែបើសិនវាខ្វះបន្ថែមក្នុងនោះវាមានកាល់ស្យូមនៅក្នុងនោះចំពោះស្ត្រីដែលពីអាយុ50ឡើងទៅហ្នឹងអរម៉ូនរបស់គាត់ថយចុះហ្នឹងគាត់ត្រូវការបន្ថែមព្រោះថាឆ្អឹងរបស់គាត់ចាប់ដើមថយចុះខ្សោយណាហ្នឹងហើយដូច្នេះក្នុងមួយថ្ងៃគាត់អាចប្រើបានពីញ៉ាំពីរគ្រាប់ក្នុងមួយថ្ងៃណាហ្នឹងហើយញ៉ាំពីរគ្រាប់ក្នុងមួយថ្ងៃមុនពេលញ៉ាំមុនមកអាហារឬក៏ក្រោយពេលអាហារហ្នឹងហើយបានន័យថាញ៉ាំម្ដងចូលទៅនៅពេលដែលមានក្នុងកាពះរបស់យើងហ្នឹងមានចំណីមានអាហារនៅក្នុងណាដើម្បីវាស្រូបព្រោះវីតាមីន K2 D3 ហើយជាមួយកាល់ស្យូមហ្នឹងវាជួយដឹកនាំជញ្ជូនទៅឲ្យរាងកាយរបស់យើងហ្នឹងស្រូបយកកាល់ស្យូមទៅតាមរយៈចំណីអាហាររបស់យើងញ៉ាំហ្នឹងហើយវាយកទៅជួសជុលឲ្យបានត្រូវតាមកន្លែងដែលតាមត្រូវការបើសិនជាយើងញ៉ាំតែកាល់ស្យូមឬហើយជាមួយនឹងបើកាល់ស្យូមគឺអត់ល្អទេយើងប្រើតែកាល់ស្យូមទៅទេក៏ជាដើមជ័រមួយធ្វើឲ្យមានបញ្ហាគ្រោះក្នុងតម្រងនោមឬក៏ធ្វើឲ្យយើងមានបញ្ហាជំងឺគេថាសរសៃឈាមធ្វើឲ្យសរសៃឈាមរឹងតាមរយៈដែលកាល់ស្យូមច្រើននៅក្នុងឈាមរបស់យើងប៉ុន្តែវាខ្វះវីតាមីន K2 ជាមួយនឹង D3 ដូច្នេះបងប្អូនត្រូវចាំណាកាល់ស្យូមវាយកទៅរាងកាយយកទៅប្រើប្រាស់បានលុះត្រាតែវាមានវីតាមីន K2 ជាមួយនឹង D3 ហ្នឹងបូករួមជាមួយនឹងមាក់ញ៉េស្យូមប្រភេទមាក់ញ៉េស្យូមនេះគឺថាវាមានច្រើន brand ហ្នឹងគ្រាន់តែខ្ញុំបង្ហាញដូច្នេះខ្ញុំគ្រាន់តែនិយាយមិញហ្នឹងគឺអានេះសម្រាប់ស្ត្រីណាដែលប្រើប្រភេទវីតាមីនគេថាកាល់ស្យូមស៊ុបកាល់ស្យូមហ្នឹងវាវីតាមីន D3 ជាមួយ K2 អាហ្នឹងក្នុងហ្នឹងវាមាន3ប្រភេទចូលគ្នាតែមួយហើយដូច្នេះក្នុងមួយថ្ងៃយើងញ៉ាំតែ2គ្រាប់ទៅគ្រប់គ្រាន់ហើយរៀងរាល់ថ្ងៃទៅស្ត្រីពី40ក្រាស់ឡើងទៅហ្នឹងខ្ញុំលើកទឹកចិត្តគួរឲ្យប្រើហ្នឹងជាប្រចាំដើម្បីការពារកុំឲ្យយើងចាស់បន្តិចទៅក្នុងយើងកោងចាប់ផ្ដើមឆ្អឹងសន្លាក់កកឆ្អឹង
ចកេះរបស់យើងហ្នឹងវាចាប់តាមស្រុតណានឹងស្រុតស្គតណាអាហ្នឹងវាធ្វើឲ្យកើតចេញជាជំងឺសរសៃជាច្រើនដែលវាតបៀតសរសៃឬក៏ធ្វើឲ្យយើងឈឺដៃម្រាមដៃម្រាមអីហ្នឹងគឺវាកើតមកច្រើនណាជាពិសេសបើពី5ពី6ឡើងទៅហ្នឹងចាប់តាមឈឺនៅសន្លាក់តាគៀកជាមួយនឹងជង្គង់ដោយសារអីដោយសារឆ្អឹងរបស់គាត់ហ្នឹងថយចុះចំពោះស្ត្រីហ្នឹងហើយស្ត្រីក៏គួរប្រើប្រភេទមាក់ញៀសយមហ្នឹងដែរអានេះទាំងបុរសស្ត្រីប្រើបានដូចគ្នាក្នុងមួយថ្ងៃ2គ្រាប់ដែរអានេះគេហៅមាក់ញៀសយមបូកជាមួយនឹងគ្រុយកូសាមីនណាយើងញ៉ាំអាហ្នឹងទៅវាជួយធ្វើឲ្យរាងកាយរបស់យើងវាយកវីតាមីនយកកាល់ស្យូមតាមរយៈចំណីអាហាររបស់យើងយកទៅជួយកកការចេញជាឆ្អឹងបានល្អដូច្នេះវីតាមីន D3 K2 កាល់ស្យូមម៉ាញ៉េស្យូមទាំងអស់ហ្នឹងវាធ្វើការជាមួយគ្នាគឺថាធីមមួយហ្នឹងហើយបើសិនជាបាត់មួយក្នុងចំណោមទាំងអស់ហ្នឹងក៏ឆ្អឹងរបស់យើងប្រើធ្វើការអត់បានល្អដែរហ្នឹងហើយហើយជាមួយនឹងម៉ាញ៉េស្យូមនេះមនុស្សភាគច្រើនមើលរំលងអត់បានគិតដល់ពីបញ្ហាមាក់ញ៉េស្យូមមាក់ញ៉េស្យូមហ្នឹងគឺថាវាគឺជាសារធាតុរ៉ែម្យ៉ាងគឺមានផលប្រយោជន៍សំខាន់ណាស់សម្រាប់រាងកាយរបស់យើងដូចខ្ញុំនិយាយខាងដើមអញ្ចឹងជួយសម្រួលឲ្យខួរក្បាលរបស់យើងហ្នឹងបញ្ជាមកសាច់ដុំរបស់យើងធ្វើការបានរលូនហើយបូករួមជាមួយនឹងជួយដឹកនាំពណ៌យកកាល់ស្យូមទៅចិញ្ចឹមឆ្អឹងរបស់យើងឲ្យបានល្អដូច្នេះចំពោះស្ត្រី2គ្រាប់ក្នុងមួយថ្ងៃមាក់ញ៉េស្យូមបូកជាមួយ glycosamine ហ្នឹងវាមកសេតជាមួយគ្នាហ្នឹងហើយជាមួយនឹងវីតាមីន D3 ហ្នឹងហើយជាមួយ K2 ហើយ super calcium ហ្នឹង3 in 1ហ្នឹងមួយថ្ងៃ2គ្រាប់នៅពេលយើងមានញ៉ាំចំណីអាហារយើងញ៉ាំចូលទៅហ្នឹងហើយអាហ្នឹងគឺជាប្រចាំអាហ្នឹងគឺយើងវិនិយោគទៅលើសុខភាពរបស់យើងហ្នឹងហើយយើងក៏មើលរំលងបញ្ហាហ្នឹងអញ្ចឹងបានបងប្អូនមួយចំនួនគាត់មានគ្រោះក្នុងតម្រងនោមហេតុអីបានជាគាត់មានគ្រោះក្នុងតម្រងនោមគាត់ដោយសារគាត់មានកាល់ស្យូមគាត់ញ៉ាំចំណីអាហារគ្រប់បែបយ៉ាងគាត់មានកាល់ស្យូមប៉ុន្តែកាល់ស្យូមហ្នឹងมันអាចយកទៅប្រើប្រាស់បានដោយសារខ្វះនៅសារធាតុដូចខ្ញុំនិយាយហ្នឹងវីតាមីន K2 វីតាមីន D3 ជាមួយនឹងមាក់ញ៉េស្យូមហ្នឹងដូច្នេះហើយបានជាខ្ញុំយកឃ្លីបវីដេអូមួយនេះចង់ចែករំលែកឲ្យបងប្អូនគួរតែយល់ដឹងស្វែងយល់អំពីបញ្ហាហ្នឹងដើម្បីថែរក្សាសុខភាពហើយប្រភេទហ្នឹងទោះបីបងប្អូនកំពុងតែពិសារនៅចំណីថ្នាំប្រភេទផ្សេងផ្សេងព្យាបាលជំងឺអីផ្សេងក៏មិនប៉ះពាល់ដែរប៉ុន្តែបើសិនជាបងប្អូនទៅជួបបញ្ជាក់បណ្ឌិតអីចឹងក៏អាចយកថ្នាំហ្នឹងទៅសួរគាត់បន្ថែមទៅដើម្បីឲ្យកាន់តែច្បាស់បន្ថែមទៀតថាតើខ្ញុំកំពុងតែព្យាបាលជំងឺចឹងកំពុងប្រើហ្នឹងហើយខ្ញុំគួរតែប្រើវីតាមីនតាម3ប្រភេទដូចលោកលីងពេញតែនឹងនិយាយនឹងគឺត្រង់ត្រូវទេនឹងហើយដូច្នេះសួរគេហៅថា second opinion ពី doctor របស់យើងបន្តទៀតទៅនឹងហើយនឹងអ្វីដែលខ្ញុំចែករំលែកខ្ញុំប្រន្តតែចែករំលែកឲ្យបងប្អូនចេះថែសុខភាពតាមរយៈនឹងឥឡូវចំពោះស្ត្រីគឺចប់កន្លែងហ្នឹងខ្ញុំចាប់ផ្ដើមឈានចូលមកបរោះវិញចុះបរោះញ៉ាំដូចស្រីស្ត្រីបានទេបានដែរប៉ុន្តែស្ត្រីចំពោះបរោះមិនខ្ញុំមិនលើកទឹកចិត្តឲ្យពិសារនៅខាត់ស្យូមបន្ថែមទេចំពោះស្ត្រីក្នុងនេះគេមានអា super calcium ណាប៉ុន្តែចំពោះបុរសយើងខ្ញុំលើកទឹកចិត្តមិនបាច់ប្រើ calcium ទេកាលណាយើងប្រើ calcium វាមានហានិភ័យធ្វើឲ្យចំពោះបុរសយើងអុកម៉ូនរបស់បុរសគឺថាមានរហូតទៅដល់អាយុ70 80នៅតែមានអុកម៉ូនបន្តពូជរបស់យើងដែរ
នៅតែមានបកកើតមកណាមិនដូចស្ត្រីស្ត្រីគឺថាអស់រដូវនៅត្រឹមអាយុ40ជាង50ហ្នឹងគាត់អត់មានអង្គមួយប្រភេទហ្នឹងគាត់ទីមទាត្រូវបំពេញបន្ថែមកាល់ស្យូមហ្នឹងប៉ុន្តែចំពោះបរោះខ្ញុំលើកទឹកចិត្តមិនបាច់ប្រើកាល់ស្យូមទេព្រោះកាល់ស្យូមហ្នឹងវាបើសិនយើងប្រើកាល់ស្យូមច្រើនហើយបូករួមជាមួយនឹងយើងអត់មានត្រូវអត់មានវីតាមីន D ជាមួយវីតាមីន K2 អាហ្នឹងជាហានិភ័យមួយធ្វើឲ្យគ្រោះថ្នាក់ងាយនឹងអញ្ចឹងបានបងប្អូនត្រូវស្ដាប់ឲ្យច្បាស់អំពីបញ្ហាហ្នឹងណាបើកាលណាយើងញ៉ាំតែកាល់ស្យូមទេធ្វើឲ្យជុំកាលទៅយើងញ៉ាំចំណីអាហាររាល់ថ្ងៃហ្នឹងយើងញ៉ាំគ្រឿងសមុទ្រជាប្រចាំអីចឹងនឹកឃើញថាដើម្បីបើឆ្អឹងបើអីចឹងណាអាហ្នឹងជាត្រូវតែមួយជ្រុងទេបងប្អូនប៉ុន្តែមួយជ្រុងទៀតគឺថាបើសិនជាបងប្អូនប្រើញ៉ាំតែរបៀបហ្នឹងប៉ុន្តែមកយើងមើលរំលងអត់មានប្រភេទវីតាមីន D3 ជាមួយនឹង K2 ហើយម៉ាញ៉េស្យូមហ្នឹងអាហ្នឹងសារជាតិចំណីអាហារដែលបងប្អូនញ៉ាំគ្រឿងសមុទ្ររាល់ថ្ងៃហ្នឹងគឺថាខោឈប់នៅខាស់នៅក្នុងឈាមរបស់នៅយើងហ្នឹងយើងធ្វើឲ្យយើងងាយនឹងកើតនៅជំងឺគ្រោះក្នុងតម្រងនោមអាហ្នឹងជាមូលហេតុដែលយើងធ្វើឲ្យយើងមានគ្រោះក្នុងតម្រងនោមហ្នឹងដោយសារអីដោយសារយើងខ្វះប្រភេទវីតាមីន D3 យើងអត់ស្អាតត្រូវពន្លឺថ្ងៃយើងត្រូវដឹងហើយវីតាមីន D ហ្នឹងវាមាននៅក្នុងតាមរយៈដែលពន្លឺព្រះអាទិត្យដែលចាំងមកលើស្បែកយើងវាបំលែងខ្លាញ់ខាងក្រោមស្បែកយើងនឹងឲ្យខ្លាយទៅជាវីតាមីន D3 ខ្ញុំតែងតែនិយាយរួយៗក្នុងคลิปមុនៗអញ្ចឹងដូច្នេះអញ្ចឹងបរោះខ្ញុំលើកទឹកចិត្តឲ្យគាត់ប្រើតែវីតាមីន D3 បូករួមជាមួយនឹងវីតាមីន K2 ណាហ្នឹងហើយអានេះគឺមានតែវីតាមីន K2 តែឯងទេណាប៉ុន្តែបើសិនជានៅក្នុងតាម pharmacy មួយចំនួនគេមានលក់ K2 បូកជាមួយនឹង D3 បើសិនជាបងប្អូនមាន K2 មួយ D3 ហ្នឹងយើងទៅទិញដល់ហ្នឹងទៅញ៉ាំតែមួយគ្រាប់ពីរគ្រាប់ក្នុងមួយថ្ងៃទៅគឺចប់ហើយគ្រប់គ្រាន់ហើយប៉ុន្តែបើសិនជាបងប្អូនអត់មានរោមមិនបានទេយើងគួរតែទៅរកវីតាមីន K2 ហ្នឹងញ៉ាំមួយថ្ងៃពីរគ្រាប់ K2 មួយថ្ងៃពីរគ្រាប់ហើយជាមួយនឹងត្រូវតែបំពេញបន្ថែមនៅវីតាមីន D ណាវីតាមីន D3 ហើយ D3 ហ្នឹងមិនចាំបាច់តទៅរកតអា brand ដូចខ្ញុំបង្ហាញហ្នឹងទេK2 អីទាំងអស់ហ្នឹងយើងអាចទិញអា brand ផ្សេងក៏បានដែរណាប៉ុន្តែដោយសារខ្ញុំប្រើអា brand ហ្នឹងដូច្នេះខ្ញុំគ្រាន់តែចង់យកមកចែករំលែកជូនបងប្អូនឲ្យដឹងថាវីតាមីន D3 ហ្នឹងយ៉ាងម៉េចបើសិនខ្ញុំនិយាយតែមាត់ទៅទេបងប្អូនគោរពជុំកៅទៅអត់ចាប់អត់បានហ្នឹងហើយដូច្នេះចំពោះបរោះណាចំពោះបរោះពីអាយុ50ឡើងទៅហ្នឹងខ្ញុំលើកទឹកចិត្តក្នុងមួយថ្ងៃយើងប្រើមួយគ្រាប់បានហើយវីតាមីន D3 ដែលមានកម្រិតរបស់វា1000 IVIU ហ្នឹងហ្នឹងហើយដូច្នេះមួយថ្ងៃមួយគ្រាប់គឺគ្រប់គ្រាន់ហើយចំពោះមនុស្សប្រុសយើងព្រោះថាវីតាមីន D យើងញ៉ាំជាប្រចាំបានប៉ុន្តែយើងមិនអាចញ៉ាំច្រើនពេកទេមួយថ្ងៃបើតាមវេជ្ជសាស្ត្រគេអត់ឲ្យយើងញ៉ាំឲ្យលើសពី2000 IU ហ្នឹងទេដូច្នេះកុំឲ្យលើសពី2គ្រាប់ក្នុងមួយថ្ងៃតែមួយគ្រាប់ទៅបានហើយអាហ្នឹងយើងពិសារនេះគឺដើម្បីគេថា maintain health របស់យើងឆ្អឹងរបស់យើងទេមិនមែនដើម្បីព្យាបាលទេបើព្យាបាលអាហ្នឹងវាជាបន្ទិតនឹងឲ្យយើងកម្រិតខ្ពស់ជាងហ្នឹងក្នុងករណីដែលចាំបាច់អីផ្សេងណាប៉ុន្តែចំពោះអ្វីដែលយើងគ្រាន់តែរក្សានៅសុខភាពរបស់យើងទៅថ្ងៃក្រោយយើងមួយថ្ងៃយើងប្រើតែមួយគ្រាប់វីតាមីន D3 ជាមួយវីតាមីន K2 ពីរហ្នឹងត្រូវតទៅជាមួយគ្នាវីតាមីន D ហ្នឹង
ព្រោះថាកាល់ស្យូមវាមានស្រាប់ហើយនៅក្នុងរាងកាយរបស់យើងយើងញ៉ាំចំណីអាហាររាល់ថ្ងៃហ្នឹងគឺពោពេញទៅដោយកាល់ស្យូមច្រើនកាល់ស្យូមហើយប៉ុន្តែកាល់ស្យូមហ្នឹងចូលទៅដល់ឈាមយើងបានវាត្រូវការពីរប្រភេទហ្នឹងបូករួមជាមួយនឹងមែកញ៉េស្យូមនេះទៀតណាហ្នឹងហើយមែកញ៉េស្យូមនេះបងប្អូនអាចប្រើថែមក៏បានឬក៏មិនប្រើក៏បានណាប៉ុន្តែរឿងដែលមិនអាចបើញ៉ាំវីតាមីន D ត្រូវតែញ៉ាំមានK2 ហ្នឹងដែរដើម្បីវីតាមីន D នេះវាជួយដឹកនាំកាល់ស្យូមយកទៅជួសជុលឆ្អឹងប៉ុន្តែជួសជុលឆ្អឹងបានកន្លែងណាដែលមានប្រសិទ្ធភាពអត្រូវការ K2 នេះវាអ្នកចង្អុលបង្ហាញថាអូអ្នកឯងត្រូវយកមកនេះកន្លែងនេះកំពុងខ្សោះកំពុងស្គួតយកត្រូវដឹកយកមកកន្លែងនេះហ្នឹងហើយអាហ្នឹងបើវីតាមីន D ហ្នឹងមិនយកនាំកាល់ស្យូមយកទៅហ្នឹងដើម្បីជួសជុលឆ្អឹងរបស់យើងដូច្នេះបងប្អូនត្រូវច្បាស់អញ្ចឹងបរោះមួយថ្ងៃមួយគ្រាប់វីតាមីន D3 ដែលមានកម្រិត 1000 IU ហើយជាមួយនឹងវីតាមីន K2 2គ្រាប់ណានៅក្នុងមួយថ្ងៃនៅពេលមានចំណីក្នុងពេលយើងញ៉ាំចំណីអាហារហ្នឹងណាហ្នឹងហើយដូច្នេះនេះគឺជារឿងមួយសំខាន់សម្រាប់បងប្អូនក្នុងការថែរក្សាសុខភាពហើយមែកញ៉េស្យូមនេះទាំងបុរសទាំងស្ត្រីគឺញ៉ាំបានគឺល្អវាជួយឲ្យសាច់ដុំយើងហ្នឹងគឺធ្វើការបានល្អបូករួមជាមួយនឹងធ្វើឲ្យលាមករបស់យើងហ្នឹងគឺទន់លាមកវាអត់យើងអត់ក្តៀនណាហ្នឹងហើយដូច្នេះដោយសារខ្ញុំមិនចង់ឲ្យវីដេអូហ្នឹងវាវែងពេកខ្ញុំក៏សូមសង្ខេបត្រឹមប៉ុណ្្នឹងទៅចុះនេះគឺជាការវិនិយោគសុខភាពរបស់យើងទៅថ្ងៃក្រោយតាមរយៈដែលយើងញ៉ាំនៅអាហារបំពន់ហ្នឹងគឺថាវាអត់មានប៉ះពាល់ទៅសុខភាពទេវាថែមទាំងជួយណាយើងប្រើយើងត្រូវប្រើឲ្យដឹងឲ្យវាច្បាស់ដើម្បីជៀសវាងក្នុងការយល់មិនច្បាស់ធ្វើខុសអាហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងណាហ្នឹងហើយអូខេអញ្ចឹងក៏សូមជម្រាបលាហើយសង្ឃឹមថាបងប្អូនអាចស្វែងយល់បានអំពីបញ្ហាហ្នឹងហើយដើម្បីកាន់តែច្បាស់ទៀតបងប្អូនគួរតែទៅសួរបញ្ជាក់បន្ថែមពីវិជ្ជាបណ្ឌិតផ្ទាល់ខ្លួនរបស់យើងសូមជាយោបល់បន្ថែមទៀតហ្នឹងហើយហើយអ្វីដែលខ្ញុំលើកឡើងនេះព្រមជាបំណងល្អចង់ចែករំលែកឲ្យបងប្អូនយល់ដឹងអំពីបញ្ហាធ្វើយ៉ាងម៉េចដើម្បីឲ្យឆ្អឹងរបស់យើងហ្នឹងវាមានសុខភាពល្អទៅថ្ងៃក្រោយកាត់បន្ថយក្នុងការឈឺចាប់នៅក្នុងមានជំងឺសម្រាប់ទៅពេលដែលយើងមានចំណាស់ចាស់ទៅហ្នឹងហើយបាទសូមអរគុណ